បាទឲ្យអញកាន់ថង់វិញអើយកោនេះពេលទឹកស្រកពេលទឹកឯងទឹកនេះទៅនៅលើគោកយប់ឡើងនេះសួរអូស្ទើអានេះអូស្ទើបើកគាត់លេងអូខ្ញុំឈឺនេះទៀតពីយ៉ាងមិនណានេះអូតានេះអាចឈូខប់វាណាអានេះគឺកុំវាគួរវាឡើងសាច់វាចិត្តតែមិនមានកម្មខ្ចងយើងហើយលាងទឹកវានេះហើយយើងពុះឡើងនេះមកនេះពុះឡើងនេះមកវាចេញឡើងខ្មិញវាមកខ្មិញអ៊ឹអ៊ឹនេះមកហើយនេះនេះខ្ញុំបើកអានោះហើយគេគេបកនេះឲ្យគេបកអាខ្ចងវាចេះមែនអានេះអារបៀបឆ្ងាញ់ដូចប្រទៀកកោនេះគេឡើងនេះស្គាល់វាចេញណាណាស្លាប់ជីយើងហ្នឹងបេះមកមិញហ្នឹងដាក់ចូលតើស្អាតនេះហើយក៏មកសុកជីហ្នឹងទៅមកគឺជាធម្មតាធម្មតាណាយើងនិយាយថាបាក់អើយគេមិនគេអេនេះជារូបចឹងអូយស្រួលម្ល៉េះបាទបាទតើខ្ញុំអានស្រាប់ពេលមកយឺតទៅបាក់ទៅបាក់ទៅបាក់ស្អាតហើយស្អាតហើយយើងលាងទឹកលាងទឹកហើយបាទ
bết. Thùng ram bao nhiêu rồi? Chừng nào nhiều? Thùng ram bao nhiêu tiền nè? Thùng ram. Đâu? Chịt quá tiệt. Rồi nè. Mẹ đã lưu tà lão cái này đi. Chịt quá tiệt. Cha là yêu khuyết ai cũng hơi dài. Ngay đi. À đây nó quả. Đang, đang. Nãy tắt qua mi mẹ lọt. Nãy đi. Anh ấy sẽ bỏ ớt tới. Bỏ ớt tới một nhóm. Một bè hộ trái các bạn chắc ngành ta nấy cho ơn. Hay là nấy nhóm qua bài mặt tích. Đi ấy có luôn. Cái cây cho anh thịt.